បាទសូមជម្រាបសួរបងប្អូនប្រិមិត្តអំពូមីងទាំងអស់គ្នាបងប្អូនណាបាទជួបជាមួយខ្ញុំបាទបាសាយថ្មីម្ដងទៀតហើយបងប្អូនបាទសម្រាប់ថ្ងៃនេះបាទទៅតែកាត់បានថ្មីថ្មីរៀបចំរួចរាល់យកមកថតចែកជូនបងប្អូនប្រិមិត្តអំពូមីងបាទនៅតាមបណ្ដាខេត្តរាជធានីបងប្អូនណាដែលកំពុងតែស្វែងរកបងប្អូនបាទរថយន្តទុជិះលក្ខណៈគ្រួសារបាទសម្រាប់ថ្ងៃនេះបងប្អូនទៅតែរៀបចំប្រភេទរថយន្តបាទ Honda CRV ឆ្នាំ97ប៉ះពណ៌សបកអាឡឹកបាទឬក៏ពណ៌ស្លែមកណាបាទស្រស់ស្អាតមែនទែនជួយយកមកថតចែកជូនបងប្អូនប្រិមិត្តអំពូមីងបាទដោយបងប្អូនឃើញហើយបាទការជួនផ្លាកលេខថ្មីបងប្អូនផ្លាកលេខភ្នំពេញ 2K 7368ផ្លាកលេខស្អាតបងប្អូនផ្លាកលេខជួនថ្មី QR code បាទបំពាក់ចង្គៀងគុជបាទរួចរាល់ជាស្រេចបាទទឹកថ្នាំស្អាតបងប្អូនឯកសារគ្រប់ណាបាទអញ្ចឹងបងប្អូនប្រិមិត្តបងប្អូនអំពូមីងដែលកំពុងតែស្វែងរកអាចមកមើលបានបាទអញ្ចឹងបងប្អូនកុំឲ្យចំណាយពេលយូរតាមដានជាមួយខ្ញុំបាទបាទ4 5នាទីបាទខ្ញុំបាទនឹងថតលម្អិតជូនអំពីភិនភាគទូរយន្តជូនបងប្អូនបាទសម្រាប់ Honda CRV មួយគ្រឿងបងប្អូននៅស្អាតណាបាទសបកកង់ថ្មីយ៉ាន់ស្អាតយ៉ាន់ស៊ីនបាទជាមួយនឹងការតុបតែងបងប្អូននេះការតុបតែងបាទត្រឡោកកញ្ចក់មើលក្រោយបាទតោទឹកក៏ដូចជាបាទអេណុកបញ្ឈរបដេកដៃទាញទ្វារនេះបងប្អូនបាទអេណុកបញ្ជុំបិទ UV រួចរាល់ជាស្រេចបាទអញ្ចឹងបងប្អូនអំពូមីងបាទដែលកំពុងតែស្វែងរកបាទតម្លៃសមរម្យមែនទែនបាទតម្លៃសមរម្យទេបាទ Honda CRV ឆ្នាំ97បាទជើងក្រោមម៉ាស៊ីនប្រអប់លេខម៉ាស៊ីនត្រជាក់ត្រជាក់ខ្លាំងបាទឡាននៅស្អាតបងប្អូនណាដូចបងប្អូនឃើញហើយបាទរីកាលើនៅសំណុំស៊ីនបាទរីកាលើបាទអញ្ចឹងឡាននៅស្អាតបងប្អូនបាទអញ្ចឹងបន្តតាមដានជាមួយខ្ញុំបាទបន្តទៀតបងប្អូនឡាននេះទឹកថ្នាំនៅស្អាតបងប្អូនណាទឹកថ្នាំនៅស្អាតបាទម៉ាស៊ីនប្រអប់លេខជើងក្រោមនៅរត់ស្រួលបាទម៉ាស៊ីនត្រជាក់ត្រជាក់ខ្លាំងបាទ Honda CRV បងប្អូនគឺជាប្រភេទរថយន្តបាទលក្ខណៈគ្រួសារបងប្អូនណាទូលាយបាទខាងក្នុងគឺទូលាយបាទបន្តិចទៀតខ្ញុំបាទនឹងថតជូនផ្នែកខាងក្នុងជូនបងប្អូនបាទទូលាយហើយខ្ពស់បងប្អូនណាខ្ពស់បាទយើងអាចដាក់សមាជិកគ្រួសារឬក៏ដឹកអីវ៉ាន់ឲ្យបានច្រើនបាទបងប្អូនមកមើលផ្នែកខាងក្រោយដូចគ្នាដែរបាទ logo Honda បាទ logo CRV បាទគម្របកង់សកួរបាទគឺនៅថ្មីស្អាតទាំងអស់ហ្មងណាបាទឡាននេះនៅស្អាតមែនទែនតម្លៃក៏សមរម្យផងដែរបងប្អូនបាទតម្លៃសមរម្យទេបាទអញ្ចឹងសម្រាប់បងប្អូនដែលមានថវិកាសមរម្យបាទចង់បានរថយន្តយកទៅប្រើប្រាស់បងប្អូនណាអាចតាក់ទងខ្ញុំបាទបានរថយន្តតម្លៃល្អល្អធូធូបាទរថយន្តដែលមានគុណភាពអាចប្រើប្រាស់បានបងប្អូនណាបាទអញ្ចឹងបងប្អូនឃើញហើយបាទការតុបតែងបាទក្រុមមេមជុំមានតោទឹកមានបាទអេណុកដៃទ្វារបាទស្របអេណុកអស់ហើយបាទតោទឹករួចរាល់មួយឈុតបងប្អូនបាទត្រឡោកកញ្ចក់រួចរាល់បាទឡាននេះជាប្រភេទឡានដែលមានឯកសារគ្រប់បងប្អូនណាបាទនេះពន្ធផ្លូវគឺយើងបងហើយបាទឈៀកបងប្អូននេះបាទឈៀក2027បងប្អូនបាទយើងនៅប្រើបានយូរ2027បានផុតសុពលភាពបាទអញ្ចឹងបងប្អូនយកទៅប្រើប្រាស់តែម្ដងឡាននេះអត់ចាំបាច់ចូលជាងដើម្បីរៀបចំអីទៀតទេបាទឡាននៅស្អាតបងប្អូនបាទឆ្នាំ97អាយុរៀងច្រើនដែរបងប្អូនណាបាទតែនៅស្អាតបងប្អូននៅស្អាតយើងអាចប្រើប្រាស់បានបាទជិះតាមលទ្ធភាពបងប្អូនណាតម្លៃធូរធូរសមរម្យបាទអញ្ចឹងបងប្អូនប្រិមិត្តអំពូមីងបន្ទាប់ពីបងប្អូនឃើញអំពីភិនភាកបាទទឹកថ្នាំមជុំហើយបងប្អូនណាបាទអញ្ចឹងខ្ញុំបាទអនុបងប្អូនបាទមកមើលផ្នែកខាងក្នុងវិញម្ដងបាទបងប្អូនប្រិមិត្តបងប្អូនបាទមកមើលផ្នែកខាងក្នុងដូចខ្ញុំបាទជម្រាបជូនយកឡាននេះនៅសំណុំនៅស្អាតបងប្អូនណាបាទសាច់ជញ្ជាំងទ្វារសងខាងបាទស្រោមពុកបាទដេថ្មីបាទពណ៌ទឹកដោះគោស្រស់ស្អាតមែនទែនបងប្អូនណាបាទអត់មានប្រឡាក់ប្រឡាក់អីទេបាទគឺនៅស្អាតបាទមានកម្រាលកង់សកួអឺសំទោសបាទកម្របតាប់ឡូបងប្អូនកម្រាលតាប់ឡូមួយឈុតបាទមញេនសំណុំស៊ីនបាទមញេសំណុំស៊ីនបាទមញេនសំណុំស៊ីនចាក់វិទ្យុចាក់ CD បានបងប្អូនណាបាទចាក់កាសែតឲ្យបានម៉ាស៊ីនត្រជាក់ត្រជាក់ខ្លាំងប្រអប់លេខនៅរត់ស្រួលបាទមានស្រោមចកោតមួយឈុតបាទបងប្អូនមើលបាទសាច់ព្រើសាច់ជ័រនៅថ្មីបងណាបាទសាច់ជ័រស្អីនៅថ្មីហ៎បាទសាច់ជ័រនៅថ្មីថ្មីប្រព័ន្ធភ្លើងនៅដំណើរការអត់មានលោតឆែកលោតអីទេបាទបងប្អូនមើលសាច់ជ័របាទមើលសាច់ជ័រនៅថ្មីបងប្អូនហើយបាទគ្រឿងជ័រខាងក្នុងក៏នៅថ្មីមែនទែនបងប្អូនបាទស្លាប់ប៉ង់ខាងលើដូចគ្នាដែរបាទនៅស្អាតអត់មានលហែកអីទេបាទនៅថ្មីស្អាតតែម្ដងបាទស្រោមពោកទាំងមុខទាំងក្រោយមួយឈុតបងប្អូនណាបាទគឺនៅថ្មីស្រស់ស្អាតអេតាខាងក្នុងនៅស្អាតបងប្អូនបាទនេះបងប្អូនណាបាទខ្ញុំអត់ថតលម្អិតជូនបងប្អូនមើលជាក់ស្ដែងគ្រប់ភិនភាកបាទក្លុកកលៀតបងប្អូនមើលក្លុកកលៀតបាទស្អាតជញ្ជាំងទ្វារនៅសំណុំស៊ីនទាំងអស់បងប្អូនឡុកអីនៅដំណើរការបាទក្លុកកលៀតជញ្ជាំងបាទភ្លីដូចជាក្រយ៉ៅនៅទាំងអស់បងប្អូនបាទនេះមើលភ្លីនៅសំណុំស៊ីនបាទក្លុកកលៀតសាច់ដែកបងប្អូនបាទនេះបាទក្លុកកលៀតសាច់ដែកក៏នៅស្អាតដែរបាទអញ្ចឹងបើមើលផ្នែកខាងក្រោយវិញម្ដងបងប្អូនបាទបងប្អូនមកមើលផ្នែកខាងក្រោយបាទ សម្រាប់ Honda CRV បងប្អូនលក្ខណៈពិសេសបាទគឺខ្ពស់ទូលាយបាទស៊ីសាំងតិចបាទបងប្អូននេះបាទទូលាយមែនទែនអញ្ចឹងសមាសមាជិកគ្រួសារ4 5នាក់បងប្អូនដាក់ស្រួលមកណាបាទអញ្ចឹងរដូវបាទភ្លៀងមកដល់ហើយបងប្អូនណាបាទអញ្ចឹងបងប្អូនដែលជិះធ្វើការឬក៏បងប្អូនប្រកបអាជីវកម្មផ្សេងផ្សេងៗដែលចង់បានរថយន្តយកទៅប្រើប្រាស់បាទអាចមកមើលបានបាទនេះបងប្អូនណាបាទគឺស្អាតតែម្ដងបាទតម្លៃសមរម្យទេបងប្អូនជិះតាមលទ្ធភាពយើងដែលយើងមានហ្មងណាបាទអញ្ចឹងបងប្អូនមើលក្លុកកលៀតសាច់ដែកគឺស្អាតណាបាទស្អាតឡានតម្លៃល្អបាទឡានមានគុណភាពបងប្អូនក្លុកកលៀតស្អាតបាទអញ្ចឹងមកមើលផ្នែកខាងក្រោយបាទសម្រាប់ផ្នែកខាងក្រោយ Honda CRV មួយគ្រឿងនេះបងប្អូនបាទលេខតែមកូដនៅមួយជុំទាំងអស់ក្លុកកលៀតបងជញ្ជាំងជួរបាទគឺនៅថ្មីទាំងអស់បងប្អូនបាទម្ចាស់មុនគេប្រើថែមែនទែនណាបាទបងប្អូនមើលក្លុកកលៀតបាទជញ្ជាំងសាច់ជួរស្អីនៅថ្មីណាបាទខាងក្នុងគឺទលាយស្អាតតែម្ដងបាទគ្រឿងជួរនៅថ្មីមួយឈុតបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនប្រិមិត្តបាទដែលកំពុងតែស្វែងរករុះរាន់ឡើងបងប្អូនណាបាទរុះរាន់ឡើងបាទឡានស្អាតបាទក្លុកកលៀតសាច់អីនៅស្អាតណាស់បងប្អូនណាបាទនេះបាទឡានអត់មានបុកប៉ះកលាប់កាត់តទេបាទស្អែកកសាគ្រប់បាទបងប្អូនប្រិមិត្តទាំងអស់គ្នាបាទបន្ទាប់ពីបងប្អូនឃើញអំពីភិនភាគទឹកថ្នាំក៏ដូចជាបាទផ្នែកខាងក្នុងបាទអញ្ចឹងខ្ញុំបាទនឹងនាំបងប្អូនទៅមើលផ្នែកខាងម៉ាស៊ីនវិញម្ដងបាទបាទបងប្អូនអំភូមីតអរគ្នាសម្រាប់ប្លុកម៉ាស៊ីន Honda CRV ឆ្នាំ97បងប្អូនបាទឡាននេះគឺនៅប្រវត្តិល្អអត់មានធ្លាប់កែហ្គេសពីមុនមកទេបាទម៉ាស៊ីនគឺប្រើសាំងសុតបងប្អូនណាបាទអត់មានកែហ្គេសទេបាទសាច់ធ្នឹមស្អីនៅស្អាតបងប្អូនបាទម៉ាស៊ីនត្រជាក់អីឆេះអឺត្រជាក់ខ្លាំងហើយជាពិសេសបងប្អូនឡាននេះមានប្រព័ន្ធហ្វ្រាំង ABS ទៀតបងប្អូនទេបាទប្រព័ន្ធហ្វ្រាំង ABS បាទអញ្ចឹងឡាននេះអែមមែនតើណាបាទដូចច្បាប់ជម្រាបជូនឡាននេះអែមណាស់បាទតម្លៃធូរធូរហើយបានឡានស្អាតយកទៅប្រើប្រាស់បងប្អូនរត់រត់ឡើងបាទបងប្អូនមើលក្លុកកលៀតសាច់ដែកណាបាទខ្ញុំបាទថតជូនបងប្អូនឥតមានលាកលៀមនៅកន្លែងណាទេបងប្អូនបាទលំអិតច្បាស់ច្បាស់ជូនបងប្អូនបាទបើសិនជាបងប្អូនបាទចាប់អារម្មណ៍អាចតាក់ទងបានតាមលេខទូរស័ព្ទឬក៏អាច chat មកកាន់ page បានបាទបងប្អូនអំពូមីងតអគ្នាបាទខ្ញុំបាទធ្វើការថតគ្រប់ពិនភាគនៃទូរយន្តតែប៉ុណ្នេះបាទបងប្អូនបាទចាប់អារម្មណ៍ស្រឡាញ់ពេញចិត្តឡានមួយគ្រឿងនេះរុះរឡើងអាចទេមកកាន់ខ្ញុំបាទបានបាទសម្រាប់បងប្អូនថ្មីថ្មីដែលមកកាន់ page ខ្ញុំបាទដែលចង់ដឹងអំពីព័ត៌មានរថយន្តមួយទឹកមួយទឹកតម្លៃល្អល្អបងប្អូនជួយ like share like share follow page ម្នាក់មួយបាទដើម្បីឲ្យព័ត៌មានទៅដល់ដៃអ្នកដែលចង់បានរថយន្តបាទអញ្ចឹងបងប្អូនជួយ like share like share ម្នាក់មួយដើម្បីបងប្អូនទទួលបាននូវព័ត៌មានរថយន្តមួយទឹកមួយទឹកពីខ្ញុំបាទណាបាទអញ្ចឹងបងប្អូនសូមអរគុណណាសូមជម្រាបលាបងប្អូនផងដែរបាទសូមអរគុណបងប្អូន។